แต่โลกไอ้บางมาโต้ล้วนไอ้บ้านnày được ọt bạc mà tấu dừng mượn ai bà xem chỉ bạc không vót nó những bạc tư ở thạc không vì nấy vì một câu tiếp bên đập này phải sọ thì vừa mò xong mà nó dừng kịch mưa bên đây không vì nấy mình không đấy bạc không vót bạc mà tấu cái đây làn cái đấy không vót mình cầu thì bên này dừng bạc đào vót bạc mà tấu đào vót để sao bọn nó bè mà nói hàm bạc bè hàm mà nói bạc mà tấu vót miền đấy bên nó tròn sẽ cái gì vót ai mưa mà chua nấm ở bây giờ bạc mà tấu tam plei xa thì nặng mưa chua nấm bạc một kê ở vang ra trong luôn này thì tiết vót thì người ta rồi thế bảo mà tao đang mưa mà chua nông cát mưa rọp rồi mai ta hại tầm bọc dùng mưa phơi nó vì đây giấc nó chỉ lo sốc dùng mưa mà chua nông rồi giờ tao bảo mà tao mưa mà chua nông ở đây chú bác chứ bảo mưa chài ta hại là giống vì mình cua toàn nông ở bây giờ những bao không vót ở nó không vót ở bên hàm tại mưa mà chua nông ở đấy dùng mưa chẳng ngày nào có bà đấy nhưng những bảo bản từ càng người không vót đập chun ấy bảo làn bảo cô doan ấy không vót chui thừa càng ý là nó bàn phần đấy nó dạy vì này đấy nè ở bên này ta và sọ thì vừa màu ấy lục ấy bảo mà tàu bảo làn chân xóm mà nó dừng kịch tạm mọi là sọc đây bên ở kịch tạm bên đấy không vót vùng khẩu tê bên dưới bịa tha sắc khả nà vì là sắc khả mà nà bằng vậy ta sắc đấy đã có phong để sắc xả hay ta sắc khả mà nà là được để sắc khả cà mình đấy đó để bắt na cà sắc xả rồi thằng đã sắc khả mà ná lại có phong để sắc xả sắc đấy đã có phong để sắc xả hay ta sắc khả mà nà nó sắc xả ở đây cứ sắc xả sắc khả bật vào môi rồi xăm này đấy đã bên này giúp đập bằng vậy hỏi tiêm lang chia bị khẩu này tới sắc xả sắc khả bật vào môi của mọi đại bị chám nâng đang bị pana để pataอันตรายเตียนเนี่ยอาประมาจารยามุสาเวทีสระวิการจังผมมวยสกัดบอลนี่ก็มาได้ปีชนามก็มาได้สกัดบอลน้ำมวยอ่อยสอบปีชนามนั่งเติบอาจบูชีบุคคลในบานนั่งหาด่านเนี่ยก็พงศักดิ์สกัดบอลมวยนั่งหาด่านสักขมานายังบานเชี่ยสะทอมกะเมียนดอกปรามเมียนบุคคลในสักขมานาสามในละสามในใดน้องบุคคลยืนย้อนห้าวจีบุคคลยืนสอบทั้งไงนั่งไอ้บุคคลในคือบุคคลใส่ไอ้สักขมานาคือสามในไรได้ก็พงเตรียมโคลนลางจีบุคคลในก็บ้องสักษาสักคำว่าผมมวยจะหาได้สักขมานาไอ้สามในระคือบิเขาสามในเปล่ายืนสามในไรคือสามในใส่ย้อนสรุปเป็นทางสักขมานาคือสตรีคือดูทางสามในไรได้ก็บ้องแต่สักษาสักคำว่าผมมวยก็เอาได้ดับใบเตรียมคล้วนนางยืนบิเขาในโอ้ดอกหอดสายกรบปีชนามาสักษาสักคำว่าผมมวยดังสำหรับเราจะล้ำเขาใบหรือไงชันใบหรือไงดูทางจะล้ำก็họเด้ดูทางได้บรรดาสักคำว่าผมมวยนั่งนางมวยได้สักคำว่าน้ำมวยยังลบเจ้าเธอสาดน้ำปีสามเตียดเธอไปบูบเกาะในบ้านมันไม่สู้ด้วยคำไปเขาไอ้สามในเอาแต่กรบอายุเพลียมบูบเกาะเพลียมอัดใบแต่สักษาสักบอลนั้นดิโจทย์ยันหลังหยิบเกาะเพลดไอ้การสตรีอัดดูฉลองเตะขณีต่างไต้เติร์ไต้สักษาสักบอลประมวยหายแต่สักกมานาสั้นเติร์หลังหยิบเกาะในนั่งสรุปไว้ได้สักกมานาคือเนี่ยกับป้องสักษาสักบอลคือสักบอลแต่งประมวยทั้งหายตาประสองได้ชีวิตเขาอาจจะได้สมัยได้ดอกในจุงวิ่งกดบานได้เตะรัวพิจารณาในครัวชีวิตเขามันอาจจะจุดได้สมัยแล้วอยากบานได้ยินตีสามในหางบาสบาสกาเตะหางพูดเกี่ยวโน่อาจวิเขามันอาจจะทั่วพูดเกี่ยวเอาวินิจบานเตะรัวเจเราไปเจี๊ยได้ดอกไปไต้หาตาพูดเกี่ยวบาดอกไปพูดกับหาตาพิจเกี่ยวสอบไปวิเขามันอาจทั่วครัวในบานนาบาสันจะปลาเจ้าต่อแต่ปลาได้การประหยัดปีเดียดเมื่อนาสามในมอจุ่มได้สมัยมุกกดกันนะอันนั้นบัตรปลาเจ้าบัตรปลาจัดยาอีกทีนี้เดี๋ยวบาซ่อโจจุ่มได้สมัยกับนำชื่อมุกกดอัตมากับดาวเถื่อนนี่จุ่มได้สมัยนี่อันนั้นสเตย์จุ่มเพศนี้ปลาจัดยาอีกทีนี้ปลาเก็บปลาได้การประหยัดปีที่สามในโจมือสมัยมุกกดกันนะหรือแต่สามในกับประหยัดโจกับประหยัดสมัยมุกกดกันนะสามในโจถือสมัยนี่กู้อันนั้นจะจุ่มได้tới rồiโตบอกluônไอ้ซอกโซ่นายมันไอ้ทั่วบ้านเลยมันอาจจะกลับจะไม่ได้สมัยไอ้กลับดำชื่อไอ้บ้านมงกฎดำไปสมอาดน้อยได้เอาดิอย่างไรเตยสมอาดก็บ้านบอลสมอาดđâyบ้านแจดđâyบ้านบอลนั้นบ้านปลาเป็นโคเตยจะไม่ได้สมัยเอาบ้านnàyบอลnàyนะเอาจะบ้านปลาจัดเยอะบ้านปลาจัดยัดบ้าไปแต่บอลnày nàoรู้จะเอาเตยยังสรุปมาเป็นทำเป็นโคขลุ่นไอ้มันไอ้จะจะไม่ได้สมัยเตยดำชื่อไอ้นาสมอาดไอ้สะอาดบ้านได้กลับดำชื่อน่าเอาเตยหอยปลาเก๋ปลาบ้านกับเมียนปลาบ้านตรังเจ๊ปลาพี่จะกลับไปแย่
ឲ្យប្រាំបានប្រើត្រង់ថានិយាយមិនត្រូវជាអកប្បកិរិយាពាក្យត្រូវអាបត្តិតែហ្នឹងចឹងសរុបមកវិញថាខ្លួនឯងជំរះមិនបានទេស្មៅនោះរៀបរាប់អំពីអាបត្តិរបស់ភិក្ខុពីស្រាលទៅធ្ងន់ចឹងអាបត្តិរបស់ភិក្ខុមាន7កងពីស្រាលទៅធ្ងន់ស្រាលទៅគេទុភាសិតឡើងបន្តិចមកទុកតឡើងបន្តិចមកបញ្ចយៈឡើងបន្តិចមកទៀតបដិទេសនយៈឡើងមកបន្តិចទៀតមកថលចៃហើយបានសង្ឃាសេបរាជិកណាអញ្ចឹងអាបត្តិពីស្រាលទៅធ្ងន់យើងរាប់ដូច្នោះតាំងពីទុភាសិតរហូតឡើងដល់បរាជិកហ្នឹងកើអស់កលឹះហើយតែបរាជិកវាអស់ជើងត្រឹមបរាជិកហ្នឹងហើយអាបត្តិរបស់ភិក្ខុនោះវាធំជាងគេបរាជិកហ្នឹងហើយបរាជិកហ្នឹងតែត្រូវហើយមិនអាចបួសភិក្ខុបានទេបាទអាបត្តិ6កងខាងក្រៅហ្នឹងយើងកែកុនបានណាយើងអាចកែកុនចេញចាបាត់ហើយនៅវិវៈជីវកោបានប៉ុន្តែបើប្រាជិកអាហ្នឹងកែមិនរួចទេមានតែសឹកចេញឬទម្លាក់ជាសាមណេរអាហ្នឹងព្រោះអាបត្តិប្រាជិកនេះជាគ្រូការបាត់អាបត្តិធ្ងន់អាបត្តិធ្ងន់មាន2គឺប្រាជិកនិងសង្ឃីទសេសប៉ុន្តែសង្ឃីទសេសហៅគេហៅថាសតិកច្ឆាគឺកែកុនបានអាបត្តិប្រាជិកហៅថាអតិកច្ឆាកែកុនមិនបានទេកែកុនបានន័យថាมันអាចកែកុនឲ្យនៅជាវិវៈជីវកោបានតើសាមណេរខ្ចីអាចថ្វាយបង្គំសាមណេរចាស់បានដែរឬទេអាហ្នឹងវិន័យត្រូវអញ្ចឹងហើយប៉ុន្តែយើងនិយមច្រើនតែគោរពតែភិក្ខុខ្ចីភាសាថ្វាយបង្គំភិក្ខុចាស់ភាសាសាមណេរថ្វាយបង្គំភិក្ខុចំណែកឯសាមណេរផងគ្នាមិនសូវគោរពគ្នាតាមពិតសាមណេរក៏ត្រូវរាប់ភាសាដូចតែភិក្ខុដែរសាមណេរភាសាតិចក៏ត្រូវថ្វាយបង្គំសាមណេរភាសាច្រើនជាថេរៈនោះដែរយើងក៏និយមតែគោរពតែភិក្ខុត្រូវហើយមិនមែនខុសទេប៉ុន្តែកុំភ្លេចគោរពសាមណេរផងគ្នាផងសាមណេរក៏មានភាសាមានរាត្រីដូចតែភិក្ខុដែរសាមណេរណាគេបួសមុនចាស់ភាសាហ្នឹងយើងអ្នកបួសក្រោយជាសាមណេរក៏ត្រូវគោរពសាមណេរដែលបួសមុននោះដែរទោសរបស់សង្ឃីទសេសតើសម្ដែងដាច់ឬក៏អត់សង្ឃីទសេសនេះអត់មានដាច់ដល់ការសម្ដែងទេគឺដល់ការនៅហៅថាវុដ្ឋានគិមនីទោសរបស់អាបត្តិសង្ឃីទសេសបើសិនជាត្រឹមថលចៃរហូតដល់ទៅភាសិតហ្នឹងហៅទេសនាគិមនីរួចទោសដល់ការសម្ដែងចំណែកឯសង្ឃីទសេសហៅថាវុដ្ឋានគិមនីរួចទោសដល់ការនៅបរិវាសនៅមេណាតអភិននៅបរិវាសបានស្អីថាបិទបាំងបាននៅប្រហែលថ្ងៃធ្វើបរិវាសប៉ុណ្ណោះឲ្យគ្រប់ថ្ងៃហើយធ្វើមេណាត6រាត្រីទៅហើយធ្វើអភិនទៅទើបចាញ់ចាបានបានបើសិនជាមិនបិទបាំងទេអាហ្នឹងក៏យើងចាប់ធ្វើមេណាត6រាត្រីហើយធ្វើអភិនទៅបើនិយាយពីរឿងសម្ដែងដាច់ឬក៏អត់អាបត្តិសង្ឃីទសេសគ្មានចេះសម្ដែងដាច់ទេគាត់ថានៅបរិវាសវត្តឋានគិមនីអាចចិញ្ចាក់បានសង្ឃីទសេសអាចចិញ្ចាក់បានប៉ុន្តែមិនមែនចិញ្ចាក់ដោយការសម្ដែងទេគឺចិញ្ចាក់ដោយការធ្វើបរិវាសមេណាតអភិនឯណោះតើព្រះសង្ឃអាចបួសក្នុងរដូវចូលប្រវសាបានដែរឬទេចូលក្នុងភាសាមានតែហាមមិនឲ្យបួសឯណាអត់ទេប៉ុន្តែបរមបុរាណថាមិនឲ្យបួសក្នុងភាសាអាហ្នឹងមកពីយើងថាទេប៉ុន្តែច្បាប់ព្រះមែនអត់មានហាមក្នុងភាសាមិនឲ្យបួសទេមានតែភិក្ខុណាធ្វើកតកាគ្នាថាយើងកុំមកបួសកុលបត់ក្នុងភាសានេះកាត់អាបត្តិទៅគាត់ផងអាហ្នឹងហៅថាកតកាមិនប្រកបដោយធម៌ណាព្រោះពីដើមចៅយាយភាសាខាចង់បួសក្នុងភាសាហ្នឹងឲ្យភិក្ខុមុនចូលភាសាលោកធ្វើកតកាគ្នាថាយើងភាសានេះយើងកុំមកបួសកុលបត់ហើយដល់ពេលចៅយាយភាសាខាចង់បួសក្នុងភាសាទៅសុំបួសឲ្យភិក្ខុទាំងឡាយថាមនីអវសោបាសកយើងទាំងឡាយបានធ្វើកតកាគ្នារួចហើយថាភិក្ខុមិនត្រូវបំបួសកុលបត់ក្នុងភាសាទេអ្នកចូលបងអង្គចាំចេញភាសាសិនហើយដល់ទៅពេលចេញភាសាបានទៅហៅយើងមកបួសវិញហើយចៅយាយភាសាខាមកបួសបានចៅយាយភាសាខាថាលោកម្ចាស់ដល់ចម្រើនបើការពីយើងមិនអាចចង់បួសនោះលោកម្ចាស់បបួសជាការល្អដល់ពេលឥឡូវខ្ញុំឡើងចង់បួសបាត់ទៅហើយព្រោះចិត្តយើងវាមិនតែទៀងទាត់ណាពីមុនចង់បួសឥឡូវឡើងចង់បួសហើយបានដឹងដល់យាយភាសាខាយាយភាសាខារៃបុគ្គលសោតាផងតេះដៀលបដ ாய் មិនសមណាបើលោកម្ចាស់មិនបំបួសចៅខ្ញុំណាការវិចូលភាសាគេចង់បួសឥឡូវចាំចេញភាសាតែចង់បួសបាត់ទៅហើយមិនសមណាសំណាក់សក្យបុត្រធ្វើយ៉ាងនេះសោះបានភិក្ខុទាំងឡាយលើកទៅទូព្រះបញ្ញត្តិសិក្ខាបទមិនអោយភិក្ខុធ្វើកតកាគ្នាទេថាអ្នកភិក្ខវេអេរូបាកាតកាកាតាពា
អ្នកអន្តរាប្រសាំងអន្តរាប្រសាំងអ្នកបពាចេតបន្តិយោក្រយៈអបតតុក្រាសាមនីវិខទាំងឡាយកតកាបែបនេះវិខមិនត្រូវទេធ្វើទេថាយើងទាំងឡាយមិនត្រូវបំពោះក្នុងភាសាទេវិខណាធ្វើត្រូវអាបត្តិទៅគាត់យ៉ាងវិខណាព្រមព្រៀងគ្នាយើងក៏បំពោះក្នុងភាសានេះព្រោះកតកាគ្នាអញ្ចឹងកាត់អាបត្តិគាត់មកវត្តទាំងអស់គ្នាហ្នឹងអញ្ចឹងសរុបមកវិញថាបួសពេលណាក៏បានដែរក្នុងភាសាក៏ដោយក្រៅភាសាក៏ដោយបួសបានដូចគ្នាកុំទៅធ្វើកតកាហាមថាមិនឲ្យបួសក្នុងភាសាដាក់អាបត្តិវិញណាហ្នឹងអញ្ចឹងគ្រឿងបួសនោះ